សាធុសប្បុរសថា នៅក្នុងរបាវវត្តប្រជុំមួយយើងនាពេលបច្ចុប្បន្ននេះ កំពុងតែជួសជុលរបង ក៏របងគឺក្នុងការជួសជុលនេះ ក្នុងមួយប្រឡោះគឺមានតម្លៃចំនួន 300 ដុល្លារ ក៏ 300 ដុល្លារ។ ដូច្នេះហើយ បើសិនមកញាតិញោមរួមតែតាមទឹកចិត្តសទ្ធាចាស់តានេះមានខ្លួនក្តី ឬក៏មានបំណងចង់ចូលមួយប្រឡោះបាច់ក្តី អាចចូលរួមបាន ក៏សប្បាយញោមយកមួយប្រឡោះបាច់ គឺក្នុងមួយប្រឡោះ ហើយក៏សូមចម្រើនពរបញ្ជាក់ទៅលើជាយោបានជាព័ត៌មានផង ដោយព្រះអង្គគ្រូទៅឆ្វេងបានបញ្ជាក់មួយរឿងចឹងថា សង្ឃឹមថាចូលរួមដើម្បីឲ្យហើយជាស្ថាពរនៅក្នុងទេ។ ញាតិញោមដឹងស្រាប់ហើយថា គឺកម្លាំងបច្ចុប្បន្នការសាមគ្គីរបស់ញាតិញោម ដោយសាលាឆាន់យើង បាយញោមខ្លះក៏ចូល 10000 ញាតិញោមខ្លះ 20000 ញាតិញោមខ្លះ 30000 មុនដល់ 200,000 រហូតទៅដល់ 100 200 ដុល្លារជាដើម នោះបានធ្វើឲ្យសមត្ថសមិទ្ធផលនៅក្នុងអាវាសវត្តប្រជុំភូមិយើងនេះ មានការតបតែងការជីតបតែងភ្លើងមកដល់សប្តាហ៍នេះ ដោយអំណាចជាការចូលរួមរបស់បុណ្យកុសលទាំងឡាយ រំលែកសម្រាប់ដល់ញាតិញោមទាំងអស់គ្នាឲ្យបានស្មើស្មើគ្នា។ សូមអនុមោទនា ព្រមទាំងគ្រឿងបរិក្ខារនោះក៏បានចូលរួមចំណែកក្នុងការកសាងជាបបរសូមចម្រើនគ្រប់ពេលវេលា ដើម្បីអាចឲ្យសុខភាពមនោទនីអានិច្ចាវតសង្ខារបវយធម្មបច្ចៈធម្មបាននៃការទាំងឡាយជាបរមនៃវិជ្ជាបានសម្រាប់ការដែលសន្ទុសម្រាប់ក្នុងព្រះពុទ្ធសាសនា គ្រប់ឲ្យរងឲ្យបានសេចក្តីសុខដោយទាំងឡាយគ្រប់នេះ។ ទុំពីបន ព្រមទាំងកូនចៅមានទីប្រាថ្នាបានចូលរួមចំណែកនៅក្នុងការកសាងជួសជុលរបងវត្តនេះចំនួន 1 បានចូលរួមចំណែកក្នុងការកសាងចំនួន 50000 រៀល ដល់មកដល់យើងស្រី ព្រមទាំងកូនចៅប្រុសស្រីទាំងអស់គ្នា ឲ្យជួបប្រទះតែសេចក្តីសុខ សេចក្តីចម្រើនគ្រប់ពេលវេលា ដើម្បីអាហារឡើយពជាតស្អីប្រវត្តិ។